ឡូសួស្តីបងប្អូនអ្នកគ្នាជួបខ្ញុំទៀតហើយគឺចាន់នឹងឯងឥឡូវនេះខ្ញុំមកធ្វើការប្រាប់ជាមួយនឹង event ថ្មីថ្មីអញ្ចឹងណាហើយនឹងតាក់ទងជាមួយនឹង skin ដែរអ្នកគ្នា skin តាក់ទងជាមួយនឹង skin ជាប្រភេទ skin effect ជា skin ណាណានិង skin ដេចសាណាអ្នកគ្នាខ្ញុំនឹងគិតថាគេ revamp ខ្លះជា lucky box អញ្ចឹងណាមកឥឡូវកុំនិយាយច្រើនចូលដល់សាច់ការយើងវិញអានេះគឺជា event ស្អីគេទេខ្ញុំមិនចេះអានឈ្មោះគេទេអ្នកគ្នា event ហ្នឹងគឺធ្លាប់ចេញមកម្ដងហើយជាមួយនឹង Ruby skin 2គឺព្រាយើងទាំងពីរអ្នកគ្នាផ្កាត់ជាអ្នកគ្នាផ្កាត់ជាបានលេងផ្កាត់ជាបានស្គាល់ហើយអ្នកគ្នាហើយសំខាន់ណាកន្លែងទូរស័ព្ទអីវ៉ានោះអ្នកគ្នាមានបាន power ចូលអត់បើខ្ញុំវិញគឺ0%ហ្មងគឺ word ចូលហ្មងបើថាតែ skin នេះគេឲ្យយើង2ទាំង2 F2 ទាំង2ហ្នឹង2ទាំង2ហ្នឹងអ្នកគ្នាអូនិយាយមែនឡើងចាំកៀងអឺនិយាយទៅ event 2ហ្នឹងលក្ខណៈថាគេ free តែ skin ទេអ្នកគ្នាគឺ skin សាហ្នឹងគឺជា skin Hanabi ទាំងពីរអ្នកគ្នាប្រភេទ skin អីគេទេអារបៀបអា skin នេះហ្នឹងណាអ្នកគ្នាតែគាត់ថាបើនិយាយធ្វើអាកន្លែង power កន្លែងទូរស័ព្ទនេះវិញនិយាយមែនអ្នកណាគេមានសំណាងគឺលយខ្លាំងមែនតើហើយនិយាយថានោះភាគរយក្រោមដល់ពេលខ្លះខ្ញុំ power ឡើងចង់អស់ហើយហ្នឹងហើយវាផុតថ្ងៃទៅបានដល់អញ្ចឹងទៅអត់បានទេអ្នកគ្នាកន្លែងនេះដែល point ដែលយើងយកមកដូរវាលក្ខណៈថាយើង power បានច្រើនទៅសំណុកយើងយកមកដូរ skin ឬដូរ hero ក៏បានអញ្ចឹងណាអ្នកគ្នាហើយ skin គឺមានតាមហ្នឹងទៅអ្នកគ្នាមើលតាមហ្នឹងទៅអ្នកគ្នានេះជាប្រភេទ skin លាយគ្នា special effect អេ special ហើយនឹងអឺ elite អ្នកគ្នាហើយនេះគឺជា skin ស្អីស្អីខ្លះទេខ្ញុំមិនសូវដឹងប៉ុន្មានទេហើយនេះគឺជា hero អ្នកគ្នាគឺគេមានលក់តាមហ្នឹងហើយអានេះគឺជារបស់ដែលយើងប្រើប្រាស់រាល់ថ្ងៃប្រចាំថ្ងៃនៅក្នុង Mobile Legends យើងណាអ្នកគ្នាតែខ្ញុំគិតថាមិនដឹងថាបើយើងបានក៏មិនដឹងបាច់ដូរកន្លែងហ្នឹងក៏បានដែរទុកដូរ skin អ្នកគ្នាហើយចំណែក event ហ្នឹងគឺខ្ញុំមិនដឹងនិយាយទេពួកអីដូចជាអត់មានអីត្រូវនិយាយទេអ្នកគ្នាគឺវារបៀបថាធ្លាប់ចេញមកម្ដងហើយអ្នកគ្នាដឹងហើយតែនេះគឺជាដូរ skin ជា skin Hanabi ទាំងពីរអញ្ចឹងណាអ្នកគ្នាឥឡូវនេះគឺធ្វើការមកវែកញ៉ាជាមួយនឹង skin ដេចសាណាសិនអ្នកគ្នានេះគឺជាប្រភេទ skin Epic ដេចសាណាគេរៀបនឹងចេញថ្មីណាអ្នកគ្នាតែអត់ដឹងថាគេចេញមកថ្ងៃណាថ្ងៃណីទេអ្នកគ្នាតែខ្ញុំឆ្ងល់ថា skin ដេចសាណាមានមួយហើយ Epic ឥឡូវគេចេញមកមួយទៀតអាចអត់អ្នកគ្នា skin ដេចសាណាពីមុនណាអឺខ្ញុំគិតថាអាចដែរអ្នកគ្នា skin ដេចសាណាពីមុនហ្នឹងខ្ញុំគិតថាអាចជាគេកែប្រែខ្លះជា lucky box អីក៏អាចថាបានដែរអ្នកគ្នាពួកអីចិត្តមុនទុនថាយើងថាអត់ត្រូវអ្នកគ្នាពួកអី skin ដេចសាណាពីមុនហ្នឹងគឺដូច lucky box ខ្លាំងមែនតើព្រោះធ្វើការ revamp តាមអីរបៀបថាអឺទៅកែ effect ឲ្យរៀងដុតដុតជាងនឹងអីបន្តិចគឺថាត្រូវម៉ាច់តែម្ដងដោយសារតែ skin lucky box មើលទៅក៏សមដែរអ្នកគ្នាដេចសាណាហ្នឹងហើយបើ skin ដេចសាណាជាងថ្មីនេះគឺអត់សមទេបើដាក់ lucky box ក៏ពួកអីវាត្រូវជា effect ខ្លាំងជាងអឺ skin ដេចសាណាពីមុនណា effect តែគិតថាបើដាក់ក៏សមដែរអ្នកគ្នាពួកអី skin ដេចសាណាពីមុនហ្នឹងគឺសមជាមួយនឹង lucky box ខ្លាំងណាស់អ្នកគ្នាអឺឥឡូវយើងមកវែកញែកជាមួយនឹង skin ណាណានេះវិញគឺ skin ណាណានេះគឺជាប្រភេទ skin effect ប៉ុន្តែខ្ញុំគិតថាវាស្អាតខ្លាំងមែនតើវាដូចចង់ច្រឡំជាមួយនឹង collector អ្នកគ្នាប៉ុន្តែជាគេដាក់ទៅជា Epic វិញអ្នកគ្នាតែណាណាគឺមាន skin Epic មួយដែរអ្នកគ្នាអឺបើណាណាវិញគឺអត់សូវសមជាមួយនឹង skin Lucky Box ទេអ្នកគ្នាដោយសារតែវាមើលទៅរៀងអត់សូវតំណងទេអ្នកគ្នាបើ skin ជាដេចសាណាគឺតំណងខ្លាំងជាងអឺណាណានឹងដោយសារតែ Lucky Box មើលទៅវាដូចថាវាសមជាមួយនឹងដេចសាណាជាងណាណាវាអត់សូវសមប្រហែលទេតែបើសិនជាMoonton កែឲ្យដាក់ជា skin Lucky Box ក៏មួយយ៉ាងដែរដោយសារតែ skin ហ្នឹងមើលទៅវាបែបលក្ខណៈនៅភពកាយអីប៉ុណ្ណានៅភពលើអញ្ចឹងណាអ្នកគ្នាអញ្ចឹងអ្នកគ្នាគាត់ជាឆ្ងល់ហើយអ្នកគ្នាគិតថាអូដូចជា skin Lunox អីមាន skin Epic ជាន់គ្នាពីរអីចឹងណាអ្នកគ្នាប៉ុន្តែ Lunox ក៏មាន skin Lucky Box មួយដូចគ្នាអ្នកគ្នាហើយអ្នកគ្នាគាត់ជាឆ្ងល់ទៀតហើយថា skin Karrie ក៏ជាន់ Epic ប៉ុន្តែ Karrie ក៏មាន Lucky Box មួយដូចគ្នាអឺខ្ញុំគិតថា skin ដេចសាណានឹងអាច Moonton កែខ្លះជា Lucky Box អ្នកគ្នាពួកអីគឺវាដូចខ្លាំងមែនតើអ្នកគ្នាអឺអានេះគ្រាន់ជាការគិតផងខ្ញុំទេអ្នកគ្នាសាកសម្លឹងទៅមើលផ្លាក Epic ហ្នឹងទៅបើសិនជាគេដូរដាក់ជា Lucky Box វិញគឺអ្នកគ្នាគិតថាដូចខ្លាំងមែនតើអ្នកគ្នាគិតដូចខ្ញុំអត់បើខ្ញុំវិញគឺគិតថាMoonton នឹងអាចកែដូចសាណាខ្លាចជា skin Lucky Box អ្នកគ្នាអឺបើចំណែក skin ណាណានេះវិញគឺវាអត់សូវដូចជា Lucky Box ប្រហែលទេអ្នកគ្នាពួកអីវារៀងមើលទៅបែបអឺអត់សូវដូចអ្នកគ្នាក៏មើលទៅក៏ដឹងថាអត់សូវដូចដែរអ្នកគ្នាតែប្រ Moonton អាចនឹងថា revamp ថ្មីអីរៀងដូររូបរាងរៀងដូរនេះអីតិចតួច effect អីតិចតួចគឺក៏រៀងដូច Lucky Box ដូចគ្នាអ្នកគ្នាដោយសារតែ background វាដូចជាមួយនឹង Irate ដែរអញ្ចឹងណាអឺដូចសាណាក៏ដូចជាមួយនឹង skin ស៊ីសលៀងដែរ background វាពីក្រោយណាអ្នកគ្នា គេនឹងអាចរបៀបថា revamp ថ្មីក៏អាចថាបានដែរអឺអានេះគ្រាន់ជាមតិផងខ្ញុំទេអ្នកគ្នាគ្រាន់ជាការគិតផងខ្ញុំទេមិនមែនជាមូលតុនអ្នកគិតអ្នកអីនោះទេអ្នកគ្នាហ្នឹងហើយអ្នកគ្នាវីដេអូមានតែប៉ុណ្្នឹងហើយអ្នកគ្នាហើយអ្នកគ្នាកុំភ្លេច subscribe ខ្ញុំម្នាក់មួយអ្នកគ្នានឹងទទួលបានវីដេអូថ្មីៗនិង skin អីថ្មីៗអ្នកគ្នាគ្រាន់មើលអីគ្រាន់ត្រៀមលុយត្រៀមកាក់ទុកមុនអីចឹងណាហ្នឹងហើយអ្នកគ្នាbye bye.